ជាឈាមស្រ័យស្បាយហើយមែនឃាតករសម្លាប់មនុស្សរត់គេចជាង10ឆ្នាំទើបសមត្ថកិច្ចអាចវេកមុខចាប់បានខេត្តកោះកុងជនត្រូវចោទជាឃាតករម្នាក់ដោយបានធ្វើសកម្មភាពសម្លាប់មនុស្សដោយមនុស្សឃាតដោយចេតនារួចព្យាយាមរត់គេចទៅសងំលាក់ខ្លួនជាបន្តបន្ទាប់អស់រយៈពេលជាង10ឆ្នាំទើបត្រូវបានសមត្ថកិច្ចជំនាញស្រាវជ្រាវតាមចាប់ខ្លួនបាននាំយកមកចាត់ការទៅតាមព្រះច្បាប់ហើយករណីអំពើឃាតកម្មខាងលើនេះបានកើតឡើងតាំងពីថ្ងៃទី3ខែឧសភាឆ្នាំ2012មកម្លេះនៅចំណុចភូមិស្វាយស្រណោះឃុំរកាអាស្រុកកងមាសខេត្តកំពង់ចាមរហូតមកដល់វេលាម៉ោង 2:50 នាទីរសៀលថ្ងៃទី12ខែកក្កដាឆ្នាំ2022ពលគឺ10ឆ្នាំក្រោយមកទើបសមត្ថកិច្ចបានបើកការស្រាវជ្រាវចាប់ខ្លួនជនត្រូវចោទជាឃាតករបាននៅចំណុចភូមិស្ទឹងវែងសង្កាត់ស្ទឹងវែងក្រុងខេមរភូមិន្ទហើយជនត្រូវចោទជាឃាតករដែលត្រូវបានសមត្ថកិច្ចចាប់ខ្លួនមានឈ្មោះកាំងវុធីពេទ្យប្រុសអាយុ31ឆ្នាំដែលមានស្រុកកំណើតនៅភូមិសន្ធីឃុំព្រែកពូស្រុកស្រីសន្ធោខេត្តកំពង់ចាមហើយសពថ្ងៃស្នាក់នៅភូមិស្ទឹងវែងក្រុងខេមរភូមិន្ទហើយបើតាមលោកវរៈស្នៃឯកឆឹងវិស្នាស្នងការរងទទួលផែនការងារនគរបាលព្រំតន់កម្រិតធ្ងន់នៃស្នងការដ្ឋាននគរបាលខេត្តកោះកុងបានបញ្ជាក់ដឹងថានៅវេលាម៉ោង 2:50 នាទីរសៀលថ្ងៃទី12ខែកក្កដាឆ្នាំ2022លោកបានដឹកនាំកម្លាំងជំនាញផ្នែកអនុវត្តដីកាសហការជាមួយនឹងកម្លាំងជំនាញអធិការដ្ឋាននគរបាលក្រុងខេមរភូមិន្ទបានចុះអនុវត្តតាមដីកាបង្គាប់បញ្ចាប់ខ្លួនលេខ713ចខចុះថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2013ចេញដោយលោកឋានលេងចៅក្រមស៊ើបសួរនៃសាលាដំបងខេត្តកំពង់ចាមបញ្ជាឲ្យចាប់ខ្លួនឈ្មោះកាំងវុធីពីបាត់មនុស្សឃាតដោយចេតនាដោយប្រព្រឹត្តនៅភូមិស្វាយស្រណោះឃុំរកាអាស្រុកកងមាសខេត្តកំពង់ចាមកាលពីថ្ងៃទី3ខែសុភាឆ្នាំ2012ហើយបើតាមលោកវរៈស្នៃឯកឆឹងវិស្នាបានឲ្យដឹងថាសមត្ថកិច្ចបានធ្វើការចាប់ឃាត់ខ្លួនជនត្រិចោតនៅចំណុចភូមិស្ទឹងវែងសង្កាត់ស្ទឹងវែងក្រុងខេមរភូមិន្ទហើយជនត្រិចោតត្រូវបានឃាត់ខ្លួនបណ្ដោះអាសន្ននៅផែនការងារនគរបាលព្រំតន់ដើម្បីរងចាំកម្លាំងជំនាញនគរបាលព្រំតន់ខេត្តកំពង់ចាមមកធ្វើកំណត់ហេតុប្រគល់ទទួលយកទៅខេត្តកំពង់ចាមដើម្បីចាត់ការបន្តទៅតាមនីតិវិធីច្បាប់ផងដែរ